ព្រឹកនេះមកយកចិត្តម៉ាក់ទឹកព្រឹកហ្នឹងមិនអញ្ចឹងចង់អីហើយបាយហ្នឹងញ៉ាំណាអឺបាយអីអឺអឺយូអូអេអេអេឃ្លានបាយអីឃ្លានបាយអីអូនសាឃ្លានបាយអីអីយ៉ាអូនសាឃ្លានបាយអូនសាឃ្លានបាយអូនសាឃ្លានបាយខ្លាញ់ញ៉ាំពីបាយចាប់បាយមួយអត់អាចចាប់អឺមកមកពេលនេះមកពេលនេះអឺកុយនឹងណែកុយនឹងណែមកអឺកុយណែអឺទៅស្រួលកុយណែកណែខ្ញុំមកកណែណែមកណែតាំងអឺគេធ្វើឲ្យវាទីងសក់ស្រីគេទីងសក់យូរមែនទេអីដែរគេទីងរងគេយូរមែនទេញ៉ែមកឈប់ទៅណាមើលឡើយម្ល៉េះអេសន1អីសរសរវ័នគីយើអាយសន1ឯងអាយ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 អូអូអូចូលគេចូលចូលណែអូស្អីគេទៀតអត់ណាបងណាស្អីគេណាเฮ้ยงานเฮ้ยបាយតណាមើលមកទេមិនហូបទេបាយតណាគាត Ngon chả? Đó, em cho mặn. Sao em lại? Nhưng đặn đông phân ngay. អុយនឹងសិនគួរស្រួលอ
coi xưa coi xưa mà coi coi ngọc bôi hai mẹ xong tiền này nè coi đã chan can chan xuống mà coi chụp chụp công ai xưa coi nhằm xuống mà cơ vì nhằm mày nó vừa nhằm mày mà nó thích nào Mình ăn. Ở nhà máy. Hả? Ở nhà máy ấy. Ở cho ngay cái đấy không? Nhắn. Nhắn ai? Nhắn.